បងប្អូនប្រហុកខ្ញុំបានរួចរាល់ហើយឥឡូវនេះរៀបចំដាក់កឡយើងទុកនៅចិត្តចក្រានយើងអញ្ចឹងទៅណាទុកចោលនៅហ្នឹងឲ្យវាងុំ2ខែ3ខែយើងអាចញ៉ាំបានហើយបងប្អូនពី3ខែឡើងទៅវារឹតតែងុំល្អរឹតតែឆ្ងាញ់អញ្ចឹងទៅមើលពីវិធីធ្វើរៀនធ្វើជាមួយខ្ញុំទាំងអស់គ្នាត្រីថ្ងៃមុនខ្ញុំទិញបានថោកហ៎ហើយវាគេជាស្អាតស្រាប់វាអត់មានឆ្អឹងអត់មានស្បែកគេ clean ស្អាតស្រាប់ហើយណាអត់មានជាប់ឈាមអីញ៉ៃញ៉ៃទេឥឡូវនេះខ្ញុំបញ្ចេញមកឲ្យលាយតកអស់ហើយខ្ញុំកាត់ដុំដុំអញ្ចឹងណាបងប្អូនកាត់ដុំដុំអញ្ចឹងទៅខ្ញុំយកទៅធ្វើប្រហុកឃើញបងប្អូនចែកចាយធ្វើប្រហុកនោះឥឡូវនេះខ្ញុំមករៀនធ្វើប្រហុកតាមពួកគាត់ណាបងប្អូនឥឡូវត្រីយើងកាត់ហើយយើងដាក់ត្រាំទឹកទុកមួយយប់ណាបងប្អូនគាត់ថាទុកពី20ម៉ោងទៅហើយត្រាំទឹកឲ្យលិចសាច់ត្រីអញ្ចឹងណាបងប្អូនត្រាំទឹកឲ្យលិចសាច់ត្រីល្មមអញ្ចឹងទៅយើងរុំផ្លាស្ទិកចប់ម្ហូបនេះហ៎រុំវាឲ្យចិត្តអញ្ចឹងទៅយើងយកអីគ្របកធុនមួយទៀតគ្របពីលើមកណាកធុននេះបងប្អូនកធុនធំអញ្ចឹងគ្របពីលើអញ្ចឹងមកហើយខ្ញុំយកទៅទុកនៅក្រាស់បងប្អូនអឺទុកមួយថ្ងៃមួយថ្ងៃវា24ម៉ោងប៉ុន្តែបើយើងទុកត្រឹម20ម៉ោងក៏ធ្វើបានដែរនិយាយទៅត្រាំវាទុកមួយថ្ងៃមួយថ្ងៃពេញហ្មងបងប្អូនទៅបានយើងយកមកធ្វើបន្តទៀតបងប្អូនប្រហុកវគ្គ2ធ្វើត្រីប្រហុកវគ្គ2នេះ3យប់3ថ្ងៃបានធំក្លិនរៀងស្អុយសាច់ត្រីយើងបងប្អូនហើយទឹកល្អក់ក្រហមអញ្ចឹងដូចបងប្អូនគាត់បង្ហាញធ្វើនៅស្រុកខ្មែរតែមួយយប់ពួកគាត់ធ្វើកើតដែរបងប្អូនប៉ុន្តែពួកខ្ញុំនៅនេះតើតែ3យប់3ថ្ងៃខ្វះតែ2ម៉ោងកន្លះទៀតទេ3ថ្ងៃពេញហ្មងហើយទឹមធំក្លិននេះឥឡូវខ្ញុំមកស្រង់វាយកលាងទឹកសម្អាតឲ្យស្រស់ទឹកទៅដើម្បីយកទៅដាក់អំបិលម្សិលមិញព្រលឹមឡើងក៏អត់តន់ធំក្លិនអីដែរបងប្អូនខ្ញុំយកទៅដាក់មូយកទៅដាក់ក្នុងផ្ទះវិញគីឡូក្នុងផ្ទះវាហប់ជាងហើយសិនមិញក៏វាមិនសូវក្តៅហ្មងដែរថ្ងៃហ៎ហើយខ្ញុំរវល់ទៅឡង់បិញខ្ញុំទុកចោលមកដល់ក្នុងមកដល់ផ្ទះវិញបើកទ្វារចូលផ្ទះរៀងធំតិចតិចខ្ញុំមូមកដាក់នៅការ៉ាស់វិញព្រោះអីយើងទុកក្នុងផ្ទះទៀតខ្លាចវាស្អុយខ្លាំងមូមកដាក់ការ៉ាស់វិញឥឡូវព្រឹកនេះស្អុយរៀងខ្លាំងគួរសមបងប្អូនមិនខ្លាំងមិនតាន់ថាខ្លាំងមែនតែនទេខ្លាំងវាគួរសមដែរនេះឥឡូវខ្ញុំស្រង់មកយកលាងទឹកឥឡូវនេះដាក់ទឹកលាងសម្អាតអាត្រីធីឡាបយ៉ានេះបងប្អូនបងស្រីខ្ញុំគាត់ថាគាត់ធ្លាប់ធ្វើដែរធ្វើខែក្តៅផងអត់គាត់ថាធ្វើអត់កើតត្រាប់មកយប់ឥឡូវនេះអឺខ្ញុំត្រាំឡើង3យប់3ថ្ងៃបងប្អូនបានចេញក្លិនឲ្យហើយសាច់ត្រីហ្នឹងនៅអត់តន់ចំកាត់ទុនល្អទេនៅរៀងរឹងតិចតិចដែរគ្រាន់វាធំក្លិនឥឡូវខ្ញុំយើងមិនសូវមានពេលទេយកក្លិនប៉ុណ្ណឹងទៅបានដែរព្រោះខ្ញុំទិញប្រហុកគេប្រើក៏ក្លិនវាមិនសូវស្អុយដែរហ្នឹងដូចគេប្រញាប់យកមកលក់ឲ្យយើងដែរបងប្អូនបងប្អូនថ្ងៃហ្នឹងមេឃរៀងក្តៅល្អខ្ញុំមកដាក់សដិលក្នុងស្បៃអញ្ចឹងរយៈពេល1ម៉ោង2ម៉ោងឲ្យស្រស់ទឹកទៅបានយកទៅប្រឡាំអំបិលបងប្អូននេះដាក់ហាល2 3ម៉ោងនេះបងប្អូនសពប់ប៉ុណ្ណឹងមិនចង់ហាលឲ្យសពប់ទេប៉ុន្តែគ្រាន់តែស្រស់ទឹកបានណាបងប្អូនប៉ុន្តែមកពីខ្ញុំរវល់ជូនកូនទៅ Costco ទៅអីទៅចាក់សាំងឡានហងទៅអត់អីវាគ្រាន់សពប់ចឹងវាមិនតាន់ក្រៀមមេឃហ្នឹងវាក្តៅផងបងប្អូនហើយនេះខ្ញុំហាលកន្លែងម្លប់ឯណាឥឡូវខ្ញុំមកប្រឡាក់អំបិលឥឡូវនេះខ្ញុំមកដំតិចតិចសិនបងប្អូនដំវាឲ្យសាច់រៀងទុនតិចណាមិនដំឲ្យបែកទេណាដំរៀងទុនសាច់តិចទៅបានខ្ញុំប្រឡាក់អំបិលធ្វើដូចខ្ញុំទេដំតិចតិចមកមកសាច់ត្រីវានៅដូចរៀងហឹងហឹងដែរណោះវាត្រីនៅស្រុកនេះវាអត់ដូចស្រុកខ្មែរវាអត់កាច់ទុនខ្លាំងដូចស្រុកខ្មែរឥឡូវនេះខ្ញុំដំរួចហើយបងប្អូនខ្ញុំដំតែកន្លែងណាសាច់រៀងក្រាស់ក្រាស់ចឹងណាអាត្រង់ពោះវានេះស្ដើងចឹងអត់ដំទេមិនបាច់ដំទេបងប្អូនដំតែណាក្រាស់ក្រាស់ហើយវាទក់ទក់តិចតិចចឹងណាហើយអំបិលនេះខ្ញុំដាក់មិនថាដាក់មកកូនចានហ្នឹងឯងខ្ញុំមើលតាមការជាក់ស្ដែងមកពីអត់មានអញ្ជីងបងប្អូនអំបិលនេះប្រឡាក់អំបិលគ្រួសបានល្អនិយាយទៅគ្រឿងប្រហុកគ្រឿងម៉ាំប្រឡាក់ឲ្យកាន់តែប្រៃកាន់តែល្អបងប្អូនវាអត់ខូចសាច់ត្រីវាអត់ខុលទេកុំកុំខ្លាចវាថាប្រឡាក់ដាក់អំបិលច្រើនប្រៃពេកអីអត់ទេបងប្អូនកាន់តែប្រៃកាន់តែល្អតែបើបងប្អូនមានអញ្ជីងខ្លាំងចាំថា10គីឡូបើបើបើទៅត្រីមានក្បាលណាយើងកាត់ក្បាលចេញអស់ហើយយកតែសាច់អញ្ចឹងសាច់10គីឡូ10គីឡូអំបិលវា2គីឡូ8ខាំតែបើបងប្អូនធ្វើ5គីឡូនិយាយកាត់ក្បាលហើយបងប្អូននៅតែសាច់យកមកធ្វើប្រហុកហ្នឹងណា5គីឡូយើងដាក់អំបិល1គីឡូ4ខាំចែកវាអញ្ចឹងមកចែកគុណដកតាមយើងធ្វើតិចច្រើនណាត្រីនេះខ្ញុំប្រហែលមកជិត2គីឡូដែរបងប្អូនត្រីនេះសាច់សុទ្ធដែរហើយអំបិលខ្ញុំអត់មានស្អីថ្លឹងទេខ្ញុំដាក់មើលតាមការជាក់ស្ដែងអញ្ចឹងណាដាក់ឲ្យវាចូលជាតិអំបិលឲ្យលាយលលាយល្អហើយហើយវានៅជាតិសាច់អំបិលច្រើនអញ្ចឹងអាហ្នឹងបានន័យថាត្រីយើងប្រឡាក់ដល់ហើយបងប្អូនបងប្អូនធ្វើការច្បាច់វាច្បាច់ឲ្យខ្លាំងបន្តិចដែរបងប្អូនដើម្បីឲ្យអំបិលចូលខាំជាប់មួយសាច់ត្រីយើងណាវាអត់បែកទេវាមិនបែកខ្លាំងអានេះត្រីខ្ញុំរៀងដំឲ្យទក់សាច់តិចតិចហ្នឹងនេះ ហើយសាច់ត្រីរៀងរឹងពេកយើងច្បាច់វាឲ្យខ្លាំងតិចមកដើម្បីឲ្យជាតិអំបិលចូលតើបងប្អូនប្រហុកខ្ញុំនេះណាលាយអំបិលឥឡូវអំបិលវាលាយណាអំបិលខ្ញុំបង្ហាញមួយចាននេះណានៅសល់ប៉ុណ្នេះបងប្អូននៅសល់ប៉ុណ្ណឹងឥឡូវវាលាយអំបិលហើយខ្ញុំចាក់ដាក់វាសម្រស់ទឹកហើយស្ងួតទៅស្អែកឡើងទុកមួយយប់ទុកមួយយប់ស្អែកឡើងយើងដាក់ហាលហាលពីព្រលឹមហ្នឹងហាលមួយថ្ងៃហ្មងបងប្អូនអត់ហាលតិចទេណាអត់ហាល1ម៉ោង2ម៉ោងដូចខ្ញុំហាលលើកទី1នេះតែ1ម៉ោង2ម៉ោងទេហាលលើកទី2ហាលមួយថ្ងៃវល់ល្ងាចទេបងប្អូនយកប្រហុកខ្ញុំចាក់ដាក់កូនបច្ចេនេះឲ្យវាស្រស់ទឹកខ្ញុំដាក់ចាននេះត្រង់ពីក្រោមចេះបងប្អូនយើងដាក់អឹមចេះវាវាអឹមកធន់ពេកយើងដាក់ចានមកដើម្បីឲ្យទឹកស្រក់នៅក្នុងកូនចានហ្នឹងណាហើយយើងចាក់ប្រហុកចូលមកយើងចាក់ប្រហុកចូលទៅយើងរុំវាឲ្យស្អាតបងប្អូនកុំឲ្យរុយកុំឲ្យអីចូលអញ្ចឹងណាហើយបលឹមឡើងយើងយកវាទៅហាលមួយថ្ងៃវល់ល្ងាចបងប្អូនបងប្អូនបន្ទាប់មកខ្ញុំដាក់ចានយើងតំបែកល្មមមកនៅកធន់ទូចយើងហ្នឹងណាបច្ចេកទូចយើងហ្នឹងណាហើយទៅខ្ញុំដាក់ត្បាល់នេះសកាត់វាបន្ថែមពីលើដើម្បីឲ្យវាជួយសាច់ត្រីវាណែនទៅវាគីឡូវាចេញទឹកបានច្រើនអញ្ចឹងបងប្អូនមកពីខ្ញុំប្រឡាក់អំបិលមិនទៅអត់សូវឃើញមានចេញទឹកអីហងហើយខ្ញុំសកាត់វាអញ្ចឹងណាសកាត់វាអញ្ចឹងទៅទុកវាចោលបានស្អែកដាក់ហាលវាណាបងប្អូនប្រហុកនេះប្រហុកហាលលើកទី2ឥឡូវយកវាទៅប្រឡាក់អំបិលទុកនៅក្នុងកឡយើងតើបងប្អូនថ្ងៃនេះប្រហុកវគ្គ3ណាថ្ងៃចុងក្រោយប្រហុកវគ្គ3នេះយើងមកប្រឡាក់អំបិលញាត់ដាក់កឡកឡនេះទិញប្រហុកពីស្រុកខ្មែរបងប្អូនកឡហ្នឹង1គីឡូចាំមើលខ្ញុំញាត់បានប៉ុណ្ណានេះជិត2គីឡូនៅសល់ប៉ុណ្ណឹងបងប្អូនហើយនេះអំបិលអំបិលនេះមួយចានប៉ុនថ្ងៃមុនហ្នឹងខ្ញុំថ្ងៃមុនរៀងក្រើមពេកខ្ញុំភ្លេចកិនលើកនេះខ្ញុំកិនវារៀងម៉ត់បន្តិចឥឡូវយកមកប្រឡាក់វាលើកនេះលើកនេះប្រហែលជាធ្វើបានល្អជាងលើកមុនអានេះខ្ញុំធ្វើលើកទី2ហ៎បងប្អូននេះហុកហាលបានស្ងួតល្អចាហាលមួយថ្ងៃខ្ញុំឲ្យគ្រួសារខ្ញុំដាក់ហាលឲ្យមកពីខ្ញុំទៅធ្វើការបាត់ទៅនោះគាត់ធ្វើវេន2គាត់មានពេលដាក់ហាលឲ្យខ្ញុំដាក់អំបិលឲ្យច្រើនអញ្ចឹងណាបងប្អូនប្រឡាក់ទី1ក៏ដាក់ច្រើនដែរទី2ដាក់ច្រើនដែរហើយយើងច្បាច់ឲ្យសព្វទៅយើងឲ្យលាយអំបិលតិចទៅយើងញាត់ចូលកឡណាបងប្អូនដើម្បីឲ្យវាជាតិអំបិលហ្នឹងចូលសាច់ត្រីឲ្យល្អមែនតែនបងប្អូននេះច្បាច់ច្បាច់វាសកត់អឹមកធន់អញ្ចឹងណាបងប្អូនដើម្បីឲ្យអំបិលចំកធន់ហ្នឹងវាមកជាប់សាច់ត្រីយើងវិញណាឥឡូវខ្ញុំច្បាច់សព្វអស់ហើយច្បាច់សព្វហើយយើងយកដាក់កឡបងប្អូនយើងដាក់អំបិលនៅខាងក្រោមតិចសិនអញ្ចឹងមកហើយយើងប្រហុកដាក់ឲ្យណែនទៅបងប្អូនយើងដាក់អំបិលខាងក្រោមហើយញាត់ប្រហុកបានខ្លះយើងរោយខាងលើមួយកលៈមួយកលៈអញ្ចឹងណាបងប្អូនហើយយើងដាក់ប្រហុកចូលមកទៀតមករោយអំបិលចឹងបន្ថែមបន្ថែមមកដើម្បីឲ្យវាធ្វើឲ្យប្រហុកយើងវាបានល្អបងប្អូនអានេះខ្ញុំមិនមែនអ្នកជំនាញធ្វើអីណាបងប្អូនខ្ញុំមករៀនធ្វើដែរទេហើយខ្ញុំក៏ថតផុសចែកចាយចឹងទៅហើយប្រហុកបើយើងទុកបានយូរប្រហុកយើងធ្វើបានល្អបងប្អូនទុកបានយូរទុកបានមួយខួបពីរខួបអីរត់តែឆ្ងាញ់អាហ្នឹងខ្ញុំថាតាមតាមអ្នកបងប្អូនអ្នកគាត់ចែកចាយចឹងណាបងប្អូនប្តីខ្ញុំក៏គាត់ថាដែរទុកឲ្យយូររត់តែឆ្ងាញ់ចូលជាតិណាចឹងក្រោយនេះយើងរោយអំបិលមក1គីឡូនៅសល់ប៉ុណ្នេះនៅសល់ប្រហែល2ក្តាប់នេះទៀតបងប្អូននេះខ្ញុំដាក់នៅសល់2ក្តាប់ខ្ញុំដាក់កែវ fiber ខ្ញុំនេះ fiber តាម fiber នេះសកត់ទៅបានប៉ុណ្នេះពីរក្តាប់បានប៉ុណ្នេះនេះយើងទុកនៅក្រៅបងប្អូនទុកនៅក្រៅហើយវាងុំល្អសិនតើបងប្អូនឥឡូវនេះប្រហុកខ្ញុំដល់ទីបញ្ចប់ឯណាបងប្អូនវគ្គ3បាន1គីឡូ1គីឡូនេះ1គីឡូនេះព្រោះអីគីឡូនេះខ្ញុំទិញពីស្រុកខ្មែរគេដាក់ប្រហុកមកហ៎ ហើយនឹងបានប៉ុណ្ណេះបងប្អូន1គីឡូហើយនៅប៉ុណ្ណេះជិត2គីឡូបានតែ1គីឡូហើយប៉ុណ្ណេះប្រហែលបានខាំមើលបងប្អូនបងប្អូនបងប្អូនដែលគាត់អត់ដនដែរសាគាត់អាចទៅសាកធ្វើប្រហុកជាមួយខ្ញុំទាំងអស់គ្នាបាន។ OK អរគុណច្រើន bye bye។